ដីបងប្អូននេះថ្ងៃនេះមកអើតរោងជ្រុកបន្តិចបងប្អូននេះប្តីខ្ញុំគាត់អ្នកបោកហើយអញ្ចឹងបងប្អូនណាយកបាតចំណីឲ្យវារៀនស៊ីចំណីថាចាប់ដល់វារៀនស៊ីចំណីបដាបដាហើយឲ្យវារៀនស៊ីចំណីជាមួយមេទៅស៊ីមួយមេអញ្ចឹងទៅនេះក៏បាច់ឲ្យស៊ីដែរមួយមេមួយអីអញ្ចឹងទៅបើបានកាត់កតុយបងប្អូនណាអវលកតុយនៅទាំងអស់ ស៊ីក៏ឡើងនេះក្រិតបាយក្រិតខ្ញុំ នងឯអាអាវារបៀបដូចថាវាអាជះប៉ោងអញ្ចឹងមិនចាប់បន្ថែមហីតើតែយើងអាសាដេញតើឡើងទៅស៊ីបងប្អូននេះកើតដេញខ្ញុំមកកើតថ្ងៃមុនហ្នឹង9គ្រាប់ងាប់អស់មួយនៅសំ8បងប្អូនគ្រាប់នៅក្នុងស្រុកអូអានោះបានឆ្នាំតិចទៅដាក់វារៀបទីចំណីខាងនេះណាក៏មានម្ចាស់ដែរអូយណាស់អីទៀតហើយនោះពូជក៏ពូជខ្លួនឯងទៅលើទៅលើទៅលើតើមកដាក់បាយបងប្អូននៅអ៊ីអៀចពេញហ្នឹង ចាំបងប្អូនមកចាប់ពេលយើងដើរមើលរោងជ្រូកហើយយើងបោះសម្អាតវាហើយយើងក៏ចាប់ដើមដាក់បាយជ្រូកបងប្អូនដោយសារផ្សូវបានមកមើលថែគ្នាមួយរយៈនឹងរវល់ពេកបងប្អូនឥឡូវខ្ញុំមករៀបរាប់អំពីការដាក់ចំណីមេកូនខ្ចីម្ដងចាបងប្អូននេះគឺជាចំណីក្របសម្រាប់សម្រាប់មេកូនខ្ចីបងប្អូនគឺខ្ញុំដាក់ចំនួន2បោយ2បោយហ្នឹងគឺយើងដាក់ឲ្យមេជ្រូកសម្រាប់មេជ្រូកកូនខ្ចីយើងត្រាំទឹកវាទៅឲ្យវារីកដើម្បីងាយស្រួលនៅក្នុងការវាចូលចិត្តស៊ីបងប្អូន2បោយយើងទៅ ចាប់តបមកគឺយើងយកវីតាមីនជំនួយទឹកដោះបងប្អូនបងប្អូនកំងខ្ញុំទំអត់ដែលស្តុកតើថ្ងៃហ្នឹងបានមកដល់ទៀតណាបងប្អូនណាវីតាមីនជំនួយទឹកដោះហ្នឹងយើងដាក់ប្រហែលជា2ក្តាប់ដៃដែរទៅបងប្អូនណាតែនេះខ្ញុំដាក់យ៉ាងខែលតិចបើនិយាយចំទៅមួយមេមួយស្លាបព្រាបងប្អូនមួយមេមួយស្លាបព្រាយើងប្រើអញ្ចឹងទៅហើយយើងយកមកចាក់ទឹកលាយត្រាំជាមួយនេះហ្នឹងណាបងប្អូនអឺចំណីសម្រាប់ហ្នឹងបងប្អូនហើយយើងកូរវាឲ្យសព្វត្រាំវារីកមួយសបកទៅវារីកហើយហើយមេជ្រូកចូលចិត្តស៊ីណាបងប្អូនហើយហើយសម្បូរទឹកដោះទៀតអញ្ចឹងបងប្អូនដែលត្រូវការដូចនិយាយពី ស្អីគេអឺវីតាមីនជំនួយទឹកដោះហ្នឹងគឺមានបងប្អូនណាចាឥឡូវនេះយើងបានបាញ់សម្អាតវាសម្អាតហើយអានេះសម្រាប់ទុកពូជខ្លួនឯងបងប្អូនបងប្អូនណាត្រូវការហៅមេពូជអត់ទាន់មានទេនេះគឺសម្រាប់ទុកខ្លួនឯងទេបងប្អូនអូយខ្លួនវែងល្អស្អាតស្អាតបងប្អូនដោយសារយើងគ្រប់គងកូនជ្រូកតម្រូវការកូនជ្រូកអត់គ្រប់គ្រាន់សម្រាប់ភ្ញៀវអញ្ចឹងបងប្អូនអញ្ចឹងទៅទំដាក់បន្ថែមទៀតបងប្អូនចាឥឡូវយើងនិយាយមករៀបរាប់ទៀតបងប្អូននេះការដាក់កន្ទក់គឺកន្ទក់ខ្ញុំខ្ញុំដាក់អឺចំនួនមកបើខ្លះទេសម្រាប់មេដោយសារអីយើងមិនអានោះវាច្រើនដែរហើយបន្ទាប់មកគឺយើងចាបន្ទាប់មកគឺយើងយកដាក់វាតាមស្នូកអញ្ចឹងទៅមកបើខ្លះបើខ្លះហើយយើងក៏បានកោអាចំណីដែលយើងលាយជាមួយវីតាមីនហ្នឹងចំណីសម្រាប់បងប្អូនកោវាឲ្យលាយកុំឲ្យកកបាត់ក្រុមកោវាកោវាកោវាឲ្យវាស្មើលបាយគ្នាទៅហើយយើងឌូដាក់ម្នាក់មកបោយម្នាក់បោយបន្ថែមតាមពិតទៅនេះខ្ញុំត្រាំថែមលាយចំអង្គថែមប្រហែលជាកន្លះបោយទៀតដែរមេ6ហ្នឹងបងប្អូនគឺខ្ញុំដាក់អញ្ចឹងដើម្បីឲ្យវាសម្បូរទឹកដោះបងប្អូនហើយបន្ទាប់មកគឺយើងយកចំណីមេចំណីបន្ថែមចំណីម៉ត់ទៀតបងប្អូនប្រភេទចំណីម៉ត់ហ្នឹងបងប្អូនឃើញផ្លាកសញ្ញាហើយខ្ញុំអត់បានរៀបរាប់បន្ថែមទៀតទេគឺយកមកក្តាប់មកដាក់ពីលើវាដើម្បីឲ្យវាបន្ថែមក្លិនឈ្ងុយទៀតហើយវាអាហ្នឹងក៏មេចំណីទឹកដោះដែរសម្រាប់ចំណីហ្នឹងគឺឲ្យតែមេផោមស៊ីដែរចំណីម៉ត់ហ្នឹងណាចាគឺវាចូលចិត្តស៊ីមែនតើបងប្អូនតបាក់យកតបាក់យកគាត់ថាមួយរយៈហ្នឹងដូចខ្ញុំនិយាយចឹងភ្លៀងច្រើនពេកធ្វើឲ្យយើងរៀងពិបាកមើលថែកូនជ្រូកបន្តិចហើយណាមួយអត់សូវបានមកមើលថែគ្នាភ្ជាប់ជួនអញ្ចឹងបងប្អូនចាហើយបងប្អូនណាដែលគាត់ចង់បានប្រភេទវីតាមីនប្រភេទអីអាចកំងបានណាប្រភេទថ្នាំសម្រាប់មេជ្រូកកើតកូនអីត្រៀមសម្រាលអីក៏អាចកំងពីខាងនាងខ្ញុំបានដូចគ្នាដែរមិនថាស្ពាមឈប់ថាអីទេកំងបានចាហើយចំពោះដោយការផ្ញើស្ពាមអីគឺខ្ញុំផ្ញើចេញរាល់ថ្ងៃដូចគ្នាបងប្អូនចាឥឡូវយើងងាកមកមើលការនៃការឲ្យចំណីមេផោមវិញម្ដងគឺងាយស្រួលបំផុតនៅក្នុងរោងរបស់ខ្ញុំបងប្អូនគឺបងប្អូនឃើញហើយគឺដាក់កន្ទក់តំណាក់តាមអំបោយទេគឺយើងឲ្យមេចំណីមកក្តាប់ក្តាប់បោះចូលតែអានេះមេចំណីនេះគឺខ្ញុំបោះឲ្យជាស្រេចរួចរាល់ហើយដោយសារខ្ញុំរវល់បងប្អូនដៃមកជារៀងខ្ជិលកាន់ទូរស័ព្ទផងអីផងដោយកាលវីដេអូមុនមុនចឹងបងប្អូនបោះមកក្តាប់ក្តាប់ហើយបានខ្ញុំដាក់កន្ទក់តាមក្រោយហ្នឹងអឺឲ្យប្តីខ្ញុំក៏ដាក់ប្រហើយទៅដោយសារអីខ្ញុំរវល់ថតវីដេអូជូនពុកម៉ែបងប្អូនពុកម៉ែរយៈហ្នឹងគឺយើងខានធ្វើវីដេអូជូនពុកម៉ែបងប្អូនទស្សនាអញ្ចឹងណាចាពុកម៉ែបងប្អូនសម្រាប់វ៉ាក់សាំងដែលពុកម៉ែបងប្អូនបានសួរនាំរឿងវ៉ាក់សាំងគឺវ៉ាក់សាំងរាជសត្វផ្លូវដង្ហើមគឺប្រភេទវ៉ាក់សាំងកាពីរិយណា មិនមែនជាប្រភេទថ្នាំទេថ្នាំសម្រាប់ព្យាបាលផ្សេងដោយបងប្អូនដែលសួរនាំហ្នឹងគឺថ្នាំចាក់ព្យាបាលកូនជ្រូកទាំងមេជ្រូកគឺប្រភេទថ្នាំផ្សេងណាប្រភេទវ៉ាក់សាំងគឺវ៉ាក់សាំងអត់មានពាក់ព័ន្ធមួយគ្នាទេគ្រាន់តែថាមួយយើងធ្វើវ៉ាក់សាំងទៅការពារជំងឺរាកឆ្លងអីចឹងទៅហើយយើងស្រួលព្យាបាលវាមិនសូវជាពិបាកក្នុងការព្យាបាលចាអញ្ចឹងពុកម៉ែបងប្អូនដែលបានសួរគឺខ្ញុំឆ្លើយតបនៅក្នុងនឹងតែម្ដងដូចខ្ញុំនិយាយចឹងប្រភេទវ៉ាក់សាំងគឺយើងចាក់2 cc ក្នុងជ្រូកហើយអាយុចាប់ពី10ថ្ងៃឡើងទៅឬក៏មួយអាទិត្យឬក៏កន្លះខែបើតាមក្បួនពេទ្យតែម្ដងគឺកន្លះខែបងប្អូនតែបើយើងអាចគិតថាជ្រូកយើងវៃឆ្មក់ដែលកូនជ្រូកយើងឆ្លោះហើយយើងអាចសេរីបានតែមួយអាទិត្យឡើងឬក៏10ថ្ងៃឡើងទៅក៏ល្អដែរបងប្អូនដើម្បីឲ្យវាអឺរាកមកយើងស្រួលព្យាបាលរាកមួយមួយវាអត់សូវខ្លាំងដូចរាកច្រើនរាកច្រើនរាកស្គមពិបាកមើលណាស់បងប្អូននេះជ្រូកក្នុងរោងខ្ញុំខ្ញុំធ្វើវ៉ាក់សាំងមេខ្លាំងគ្រប់គ្រាន់ណាស់មិនបានប៉ុណ្ណឹងបើសិនជាអត់មានវ៉ាក់សាំងទៀតណាក្នុងពោះមកគឺវេទនាមើលណាស់បងប្អូនហើយបើកូនជ្រូកខ្លះគាត់មានជំងឺរាកសាទឹកពីក្នុងពោះមកពីមេមកស្រាប់គឺរត់តែពិបាកមើលទៀតដោយសារអីវារាកកាត់មករាកត្មងអញ្ចឹងបើសិនជារាកអញ្ចឹងបងប្អូនអាចចាក់ប្រភេទប៉ងស្ត្រឹបចាក់មេហ្នឹងបងប្អូនចាក់លើមេហើយចាក់លើកូនបន្ថែមបានដូចជាមួយសេកាច់ជា5ទៅអាចនឹងធូរស្រាលហើយកុំភ្លេចមុជវីតាមីនបតក់ឲ្យវាផងចាវីតាមីនបតក់គឺជំនួយជំនួយកម្លាំងវាហើយឲ្យវាឆាប់ឃ្លានបាវវិញឲ្យវាទៅប្រវកបាវឲ្យឈ្នះគេចាវីដេអូខ្ញុំក៏បានដល់ទីបញ្ចប់បងប្អូនកុំភ្លេចជួយ like ឬ share អ្នកមួយដើម្បីថ្ងៃក្រោយខ្ញុំធ្វើវីដេអូចែកជូនពុកម៉ែបងប្អូនហើយបញ្ជាក់ជ្រូកនេះអត់បានកាត់កតុយទេអឺក្នុងរោងរបស់ខ្ញុំថ្ងៃនេះ។